ប្រភេទស៊ុបស៊ុបក្តៅក្តៅអញ្ចឹងអូជាអត់ផុតពីជាលៀបទេញ៉ាំរាល់ថ្ងៃអត់ចេះធុញគឺចូលចិត្តមែនតែនមកអ្វីដែលសំខាន់ណាមកកន្លែងនេះគឺត្រូវប៉ាន់ហ្មងដោយសារមានតាំងពីខគោនំប៉័ងខ្ទះស៊ុបខ្មងគោចាមានហ្វអូនិយាយទៅបើនិយាយពីសាច់វិញបងអើយណែសាច់គេមកតាំងកធុនតាំងកធុនហ្មងមានសាច់ជាប់ស្បែកមានសាច់ជាប់ខ្លាំងសាច់ហ្នឹងគេដាក់ជាមួយនឹងគេហៅថាហ្វគឺត្រូវខ្លាំងមែនតែនមកផុយផុយឈ្ងុយឈ្ងុយញ៉ាំមកជាប់ខ្លាំងតិចតិចណាអូជាតែឲ្យទឹកស៊ុបតថែក្តៅហុយអញ្ចឹងណាបានញ៉ាំទៅឆ្ងាញ់ហើយនៅនឹងគេមានស្មងគោមានអីទៀតទេក្នុងស្មងគោមួយមួយមានខួរនៅក្នុងនឹងដែរចាក់ទឹកស៊ុបរយលខ្ទឹមតិចមកអូយបងអាសាតាមដានជ្រាបគឺដឹងហើយកម្រជ្រាបឃើញជ្រាបញ៉ាំបាយមែនតែនហ្មងច្រើនដល់ស៊ុបនុយញ៉ាំកាទៀវញ៉ាំមីញ៉ាំឡច្រើនហ្នឹងគឺស៊ុបចាស៊ុបហ្នឹងគឺចូលចិត្តខ្លាំងជាងគេហ្មងហ្វមួយចានធំនេះបងបងអើយតម្លៃការញ៉ាំដូចជាខ្ទង់10000ទេបងបងច្រើនមែនតែនហ្មងញ៉ាំហ្វក្តៅក្តៅហើយយើងថែមជាមួយអាស្មងគោនេះរត់ជាតិណាឃើញខគោខាងគាត់ហ្នឹងរៀងតំណងដែរដល់ពេលអញ្ចឹងទៅហៅថែមមួយចានទៀតតែកន្លែងគាត់ហ្នឹងឃើញគេញ៉ាំខគោហ្នឹងច្រើនទាំងខគោទាំងហ្វហ្នឹងឃើញម្នាក់សម្រុកញ៉ាំមែនតែនហ្មងដល់ពេលអញ្ចឹងទៅឃើញគេញ៉ាំញ៉ាំតាមគេដែរហៅជាមួយនឹងខគោមួយចានហើយហ្វហ្នឹងមួយចានបងបងនេះអូឈ្ងុយអត់បងអង្គយូរណាចាគឺថាមីខគោមួយចាននេះគឺលើកទៅញ៉ាំខ្លួនឯងហ្មងជាមួយនឹងចាចេអូតាមពិតទៅបងអូនអត់មានក្រុងចូលទៅញ៉ាំកន្លែងគាត់ទេដោយសារតែជាលៀបចាជីពីតែខ្មៅមកឆ្លងស្ពានបានមកដល់ខាងទៅម្ដុំជាម្ដុំច្បារអំពៅឆ្លងស្ពានមកអូមីងចាអើយមនុស្សអ៊ូអណែណែនក៏លក់តាមចើមផ្លូវធម្មតាទេតែក៏មើលចាលក់ដាច់ណាដាច់មែនតែនបងសាច់បកគាត់គោទាំងខ្ទះទាំងខ្ទះស៊ុបទាំងឆ្នាំងទាំងឆាបើនិយាយពីចាប់អារម្មណ៍វិញឃើញគេខ្ចប់ភិច្រើននៅនឹងគេនិយមខ្ចប់ស៊ុបអ្នកលក់ដែរមានខ្ចប់ស៊ុបថងថងយកទៅញ៉ាំនៅផ្ទះអញ្ចឹងទៅបងគេអនុថងខាងមុខហ្នឹងខ្ចប់មកថង10000 15000 20000តាមគេកំងអញ្ចឹងទៅចង់ញ៉ាំមីចាញ៉ាំលតញ៉ាំហ្វញ៉ាំអីក៏បានដែរតាមចំណងចំណូលចិត្តថាទឹកស៊ុបឆ្ងាញ់ដាក់ជាមួយអីហ្នឹងក៏ត្រូវដែរបងបងនេះម៉ងគោមួយមួយឡើងប្រប៉ិនប្រប៉ិនណាណៃហ្មងយើងហត់ក្តៅក្តៅយើងគៀមគៀមជាមួយអាតសៃស្រួយកែមកែមកអូជាតិញាក់លាយថែមទឹកសៀងទឹកម្ទេសតិចមកហើយគាត់ពេលច្រើនភ្ញៀវខ្ចប់គឺច្រើនខ្លាំងមែនតើហ្មងដល់ពេលអញ្ចឹងទៅគេរៀបចំទុកអញ្ចឹងអញ្ចឹងស្រាប់ពេលដែលភ្ញៀវគាត់មកញ៉ាំឬក៏គាត់ខ្ចប់អញ្ចឹងទៅបានលឿនការរៀបចំរបស់គាត់មួយយ៉ាងដែរបងប្អូនទាំងអស់គ្នាទាំងរសជាតិឆ្ងាញ់តម្លៃសមរម្យហើយសេវាកម្មគេលះតន់ចិត្តទៀតទេប៉ុន្តែពីអ្នកបងស្រីជាលៀបហ្នឹងគឺតឹងពោះមែនតើរសាមុនហ្នឹងទៅញ៉ាំអីហើយចង់សាក់រសជាតិថាចាំមើលហ្វហ្នឹងឆ្ងាញ់អត់មីខកោគេហ្នឹងឆ្ងាញ់អត់ណាបងអូនអើយឆ្ងាញ់របស់គេដល់ពេលអញ្ចឹងទៅវីដេអូហ្នឹងប្រហោះទៅមួយទៀតបដ ாய் ចូលចិត្តណាស់បងអូនអើយដើរជើងញ៉ាំអីកន្លែងណាឆ្ងាញ់ឆ្ងាញ់យកថតវីដេអូចែកម្លែកទៅបងអូនទាំងអស់គ្នាថាថ្ងៃហ្នឹងត្រូវចង់ញ៉ាំអីញ៉ាំអីប្លែកញ៉ាំអីឆ្ងាញ់ទៅញ៉ាំនៅកន្លែងណាចូលតចា Facebook ចាឬក៏ TikTok វាយតែ Miss Food ជាលៀបរៀលមកគឺលោតឲ្យហើយទីតាំងរបស់គាត់លក់តាមចាំផ្លូវធម្មតាធម្មតាតែឆ្ងាញ់ចង់វីដេអូនេះជាលៀបចង់ប្រាប់ជាមួយនឹង JL Lip Glow អាចមើលស្បែកមាត់ជាលៀបបែប្រភេទស្បែកមាត់ដែលមានសភាពស្ងួតមែនតើដើម្បីផ្ដល់ស្នាមទៅលើស្បែកមាត់របស់យើងគឺយើងប្រើជាមួយនឹង JL Lip Glow ជាប្រភេទក្រែមអាឡងលាបលើប្រវេមាត់មានពណ៌ស៊ីចម្ពូតិចតិចនិយាយទៅបងបងលាបភ្លាមស្អាតភ្លាមហ្មងទៅអស់តែមួយឆាច់ជាងមាត់យើងឡើងអាឡងភ្លឺអាលើបនិយាយទៅគឺបឡូស្អាតមែនតើហ្មងវាជួយកាត់បន្ថយនៅមាត់ឲ្យយើងខ្មៅក្រិនក្រើឲ្យគាត់ស្ងួតមាត់ប្រេះមាត់លបកមាត់លបាញអីហ្នឹងចាសង្ឃថាពេលខ្លះលបកលបាញឡើងចេញឈាមក៏មានដែរប្រេះយកមកអញ្ចឹងអាចសាក់លបងប្រើជាមួយនឹង JL Lip Glow បានបងឲ្យទៅថាជាប់ចិត្តហ្មងហើយមួយដើមនោះថ្លៃតែ20000ជាងទេបើនិយាយពីគុណភាពវិញអត់ឲ្យចាញ់មួយដើមមួយខ្សែ50 60រៀលទេអត់ឲ្យចាញ់ហ្មងទៅតម្លៃធូរថ្លៃបានជាមួយនឹងក្រែមដែលមានគុណភាពខ្ពស់បងប្អូនទាំងអស់គ្នាអាចសាកបានជាមួយនឹង JL Lip Glow លេខនេះសាកផលទាំងអស់គ្នា។